Original from Thailand Original from Thai30,000 លីត្រឬ30លីត្រក្នុង1ម៉ោងអាធៀបចេញដំណើរនៅខាងក្រុមសំហើយមកកាត់ម៉ែត្រ2ពេញតែម្ដងជួយណាបានគឺជ
ជើងដំរីជើងជើងធំធំអីដល់ដល់ចេញដំណើរមកម៉ោង 30,000 លីត្រសារកិច្ចសម្រាប់ធុង3លីត្រធុង3លីត្រមកកាត់1ម៉ែត្រ2ដល់ពោះ2ម៉ែត្រ4ចាំបានបោះដែលមានគុណភាពល្អអាចទៅបានលីសុតOkay.